នេះគឺជាផ្ទះអតីតមេតុខ្មែរកាលកម្ពុជាស្ថិតនៅក្រោមអាណានិគមបារាំងហើយថ្ងៃនេះខ្ញុំនាំ Gen Alpha មកកាន់ផ្ទះបុរាណខ្មែរប្រភេទផ្ទះប៉ិតជាផ្ទះដែលមានរានហាលផ្ទះប៉ិតផ្ទះបុរាណខ្មែរមួយនេះមានអាយុលើស100ឆ្នាំហើយត្រូវបានសាងសង់តាំងពីឆ្នាំ1920មកម្លេះច្រើនតែអាយុទេតែផ្ទះនេះនៅតែរឹងមាំនៅតែធន់នៅតែឈរនឹងយ៉ាងល្អហើយភាពពិសេសរបស់វាគឺត្រង់ថាឆ្អឹងដំបូលជាមួយនឹងសសរទាំង36គឺធ្វើអំពីឈើផ្ចិតហើយឈើរនាបនៅកណ្ដាលគឺឈើបេងឯនៅខាងក្រៅរានហាលគឺឈើកកោះហើយជញ្ជាំងវិញគឺផ្សំពីត្បាញឫស្សីជាមួយនឹងបាយអដែលធន់មាំនិងមិនជ្រាបទឹកបានល្អណាស់ហើយធាតុផ្សំបាយអហ្នឹងអត់មានអីច្រើនទេមានដូចជាអាយគោក្រៀមចំបើងកបោខ្សាច់ស្ករត្នោតតប៉ែប៉ុន្តែមាំពើងហ្មងហើយស៊ីម៉ងបេតុងបច្ចុប្បន្ននេះអត់អាចធៀបបានទេសូមអែបឃានហើយបរិយាកាសនៅខាងក្នុងវិញគឺមានការគិតគូរម៉ត់ចត់ល្អណាស់ផ្ទះត្រជាក់ចូលទៅគឺទលាយស្រស់ស្រាយមានកញ្ចក់ចំណាំងផ្លាតដែលអាចឲ្យម្ចាស់ផ្ទះគាត់មើលឃើញសកម្មភាពនៅមុខផ្ទះហ្នឹងបានច្បាស់ល្អទៀត